ួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel YouTube របស់យើងខ្ញុំ Learn English Words and Grammars អូខេសម្រាប់ថ្ងៃនេះដែរខ្ញុំមានមេរៀនមួយទៀតហើយចង់ធ្វើការចែករំលែកទៅដល់អ្នកទាំងអស់គ្នាហើយសម្រាប់មេរៀននេះគឺពួកយើងនឹងនិយាយអំពី present tense ដដែលដែលយើងនឹងសិក្សាអំពីចំណុចតូចៗកាលពីវគ្គមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីការ present simple ហើយខ្ញុំបានបង្ហាញទាំងតម្រងហើយនឹងការប្រើប្រាស់ពាក្យហើយនឹងកលលឹះផ្សេងៗផងដែរនៅក្នុងការ present simple ឥឡូវចូលដល់វគ្គនេះគឺយើងនឹងសិក្សាអំពីការ present tense ដដែលប៉ុន្តែយើងនិយាយអំពី present continue ឬក៏ progressive អញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ផ្សេងៗក៏ដូចជាបង្ហាញអ្នកទាំងអស់គ្នាអំពីទម្រង់ផងដែរតាក់ទងជាមួយនឹងការ present continue យ៉ាងនេះអញ្ចឹងតាក់ទងនឹងវីដេអូមុនមានរយៈពេល41នាទីដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីការ present simple សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយល់ហើយនឹងអាចចងចាំជាមួយនឹងទម្រង់ក៏ដូចជាការប្រើប្រាស់ផ្សេងៗដែលខ្ញុំបានបង្ហាញអំពីវីដេអូមុននៅការវគ្គមុនអញ្ចឹងសម្រាប់វីដេអូនេះអ្នកទាំងអស់គ្នានឹងបានសិក្សាជាមួយនឹងខ្ញុំនៅកាលមួយទៀតដែលយើងឲ្យឈ្មោះថាជាកាល present continue ឬក៏ progressive អញ្ចឹងកុំឲ្យខាតពេលយូរចូលទៅសិក្សាទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងកាល present continue ឬក៏ progressive នេះវាដូចតែគ្នាទេអ្នកទាំងអស់គ្នាកន្លែងនឹងកុំច្រឡំណាខ្ញុំក៏បានធ្លាប់បង្ហាញប្រាប់អ្នកទាំងអស់គ្នាដែរថាការ present continue ឬក៏ progressive នេះគឺវាដូចតែគ្នាទេបើសិនជាគេនិយាយថា present progressive ឬក៏ present continue គឺវាដូចតែគ្នាទេកុំច្រឡំណាព្រោះមានមិត្តយើងមួយចំនួនគាត់ច្រឡំគាត់ថាការ present progressive នឹងផ្សេងអត់ទេគឺវាដូចតែគ្នាទេគាត់ណាយើងហៅវាថា present continue ក៏បាន present progressive ក៏បានដែរអូខេអញ្ចឹងដំបូងខ្ញុំគ្រាន់តែចង់បង្ហាញអ្នកទាំងអស់គ្នាអំពី form សិនអំពី formអូខេអញ្ចឹង form វាមាន4ដូចគ្នាដូចតែ present ដែរ form អញ្ចឹងវាមាន positive sentence negative sentence question sentence and wh question អូខេអញ្ចឹងសម្រាប់តម្រង positive sentence វាមាន subject plus to be អូខេ am is are plus verb ing ឬក៏ present past ឬក៏ plus object អូខេអញ្ចឹង subject plus to be អញ្ចឹងខ្ញុំចង់បង្ហាញកន្លែងនេះបន្តិចto be គឺយើងយក am is are មកប្រើប្រាស់នៅក្នុង present អ្នកទាំងអស់គ្នាត្រូវចាំណានេះដូចខ្ញុំដាក់បូកកញ្ចក់ឲ្យចឹងអញ្ចឹងនៅក្នុងការ present យើងយក to be am is are យកមកប្រើកុំយក was were ឬក៏ been ឬក៏ being មកប្រើអញ្ចឹងកន្លែងហ្នឹងគឺប្រយ័ត្នច្រឡំចាំខ្ញុំនឹងបង្ហាញតទៅមុខទៀតអញ្ចឹងតាក់ទងជាមួយនឹង to be ហ្នឹងគឺយើងយកតែ3មកប្រើនៅក្នុង present គឺយើងយក am is are យកមកប្រើអញ្ចឹង verb ing verb បូក ing បូកជាមួយនឹង object នេះគឺជាតម្រង positive sentence នៅក្នុងការ present continue អូខេ negative sentence negative sentence យើងមានតម្រងរបស់វាយើងមាន subject plus to be plus am is are អូខេ sorry to be am is are 3ហ្នឹង plus not plus verb ing plus object អូខេតម្រងមួយទៀតគឺយើងឲ្យឈ្មោះថាជាតម្រង question sentence វាមាន to be អូខេវងកញ្ចក់ am is are អូខេ plus subject plus verb ing plus object អូខេតម្រងមួយទៀតគឺយើងនិយាយអំពី question wa question គឺមាន wa question បូក to be អូខេ am is are អូខេបូក subject បូក verb ing បូក object ហើយនឹងបូក question mark អញ្ចឹងតើតាក់ទងជាមួយនឹងតម្រងពពកខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចឲ្យចាំ
អាទម្រង់ហ្នឹងយើងមិនអាចយល់បានទេយើងចាំកាន់តែល្អបើ definition វាយើងអាចចាំបានយើងអាចយល់បាន sorry យើងអាចយល់បានប៉ុន្តែទម្រង់នេះ complex ឲ្យសោះអ្នកទាំងអស់គ្នាត្រូវចាំហើយខ្ញុំរំលឹកបន្ថែមទៀតតាក់ទងកន្លែងនឹង to be ហ្នឹង to be ហ្នឹងវាយើងបានចែកវាមាន6មាន8 to be ហ្នឹងណាអញ្ចឹងវាមាន3យើងប្រើក្នុង present 2ប្រើក្នុង past ហើយនឹង1ទៀតយើងប្រើក្នុង perfect អញ្ចឹងខ្ញុំចង់បង្ហាញថា to be ត្រង់នេះគឺយើងយក present មកប្រើគឺយើងត្រូវយក amsr មកប្រើអ្នកទាំងអស់គ្នាត្រូវចាំហើយហ្នឹងណាអញ្ចឹងយើងនិយាយថា subject plus to be ហ្នឹងគឺយើងបំបែកវា subject plus to be មានន័យថា plus amsr អញ្ចឹង amsr 3នេះអញ្ចឹងអា3ហ្នឹងគឺវាស្ថិតនៅក្នុងការស្ថិតនៅក្នុង present ឲ្យតែពពួក present ធម្មតាយើងថា present continue present simple អញ្ចឹងយើងយកវាមកប្រើមកប៉ុន្តែបើសិនជាវាស្ថិតនៅក្នុង past ម្ដងឬថា past continue អញ្ចឹង past simple អញ្ចឹងគឺយើងយកwas verb មកប្រើវិញអញ្ចឹងកន្លែងហ្នឹងប្រយ័ត្នច្រឡំអ្នកទាំងអស់គ្នាអូខេអញ្ចឹងនេះជាផ្នែកមួយតម្រងរបស់វាដែលខ្ញុំចង់បង្ហាញអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអាចកត់ចូលក្នុងសៀវភៅបានអ្នកទាំងអស់គ្នាកត់ចូលក្នុងសៀវភៅអ្នកទាំងអស់គ្នាទៅអ្នកដែលទើបតែសិក្សាអង់គ្លេសដំបូងគឺអាចកត់ចូលបានអូខេយកទៅទន្ទិញវាឲ្យចាំតាក់ទងជាមួយនឹងតម្រងយ៉ាងនេះព្រោះតម្រងគឺសំខាន់មែនទែននៅក្នុងភាសាអង់គ្លេសគឺតម្រងគឺវាសំខាន់មែនទែនអូខេអញ្ចឹងតោះឥឡូវយើងចូលផ្នែកមួយទៀតដែលខ្ញុំចង់បង្ហាញអញ្ចឹងផ្នែកនិយាយអំពីផ្នែកការប្រប្រាស់ MSR ម្ដងជើបើវាយ៉ាងម៉េចវិញជើបើថ្ងៃហ្នឹងអូខេនេះគឺជាចំណុចមួយដែលខ្ញុំចង់បង្ហាញចំណុចត្រង់នេះគឺវាសំខាន់មែនទែនអញ្ចឹងវីដេអូកន្លែងចំណុចនេះគឺវាសំខាន់ខ្លាំងណាស់សម្រាប់ការ present continue យើងបើសិនជាអ្នកទាំងអស់គ្នាមិនបានយល់ត្រង់នេះទេនឹងយ៉ាប់ហើយការប្រប្រាស់ឬក៏ការបកកាត់ប្រយោគឬក៏ការធ្វើក្រែមើផ្សេងផ្សេងគឺដឹងតែយ៉ាប់ហើយអញ្ចឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីកន្លែងនឹងឲ្យច្បាស់បន្តិចអញ្ចឹងខ្ញុំដាក់ដំបូងខ្ញុំដាក់ថា not dead មានថាសម្គាល់ថា there are seven subject pronoun such as I, you, we, they, he, she, it អូខេអញ្ចឹងនៅក្នុងភាសាអង់គ្លេសយើងគឺមាន subject 7ដូចជា I ស្មើនឹងពាក្យខ្ញុំ you អ្នកអូខេ we ពួកយើងដីពួកគេ he គាត់ see នាង it វាអញ្ចឹងរាប់មើលទាំងអស់វា7 1 2 3 4 5 6 7អូខេអញ្ចឹង subject របស់យើងមាន7អញ្ចឹងនៅក្នុង subject ហ្នឹងយើងបែងចែកប្រើក្នុង MSR ខុសៗគ្នាកន្លែង3ហ្នឹងណាអ្នកទាំងអស់គ្នាមិនអាចយក i ទៅប្រើជាមួយ e ប្រើជាមួយ r បានទេណាអញ្ចឹងនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាខ្លាំងត្រង់ហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគឺសំខាន់មែនទែនសម្រាប់ការសិក្សា present continue យើងអញ្ចឹងអាកន្លែងនេះអាកន្លែង i u we day he see it ហ្នឹងកន្លែងហ្នឹងគឺយើងបែងចែកវាប្រើក្នុង amsr ផ្សេងផ្សេងគ្នាអញ្ចឹង amsr មាន3 subject របស់យើងគឺមាន7អញ្ចឹងយើងបែងចែកប្រើផ្សេងផ្សេងគ្នាអត់អាចប្រើច្លោកច្រឡំអត់អាចប្រើជុំគ្នាបានទេវាមានលក្ខណៈថាប្រើប្រាស់ផ្សេងផ្សេងគ្នាអាស្រ័យទៅលើគេកំណត់មកអញ្ចឹងវាមានគេកំណត់មកស្រាប់ហើយវិជ្ជកអង់គ្លេសគឺវាអញ្ចឹងហើយប៉ុន្តែយើងអាចកែប្រែបានទេអញ្ចឹងណាអូខេអញ្ចឹងដូចដែលខ្ញុំដាក់មកនេះ to subject pronoun i it use with am អញ្ចឹងសម្រាប់ subject pronoun យើងសម្រាប់ subject pronoun i យើងគឺយើងប្រើប្រាស់វាជាមួយនឹង am អូខេដូច i am doing my homework ជាដើមអញ្ចឹងណាអញ្ចឹងលក្ខណៈថា subject subject pronoun i យើងគឺត្រូវប្រើប្រាស់ជាមួយនឹង am អញ្ចឹងណាអ្នកទាំងអស់គ្នាមិនសិនជាដាក់ i គេ i are i is គឺខុសហើយអញ្ចឹង i គឺវាប្រើប្រាស់ជាមួយនឹង am អូខេto subject pronoun you we they អញ្ចឹងសម្រាប់ subject pronoun យើង you we they ហ្នឹងគឺយើងប្រើប្រាស់វាជាមួយនឹង r អូខេអញ្ចឹងអា3ហ្នឹងនេះ you we they ហ្នឹងគឺយើងប្រើប្រាស់ជាមួយនឹង
to be របស់យើង sorry to be របស់យើងគឺ r ប្រើជាមួយ r អត់អាចប្រើមួយ epsilon ណាបើអ្នកទាំងអស់គ្នាប្រើជាមួយនឹង m ប្រើជាមួយនឹង e គឺខុសហើយអញ្ចឹង uv day នេះគឺយើងប្រើជាមួយនឹង to be របស់យើងប្រើជាមួយនឹង r to be r ហ្នឹងណាអូខេ to subject pronoun he see it អញ្ចឹងសម្រាប់subject pronoun របស់យើង he see it គឺយើងប្រើវាជាមួយនឹង e អូខេអញ្ចឹង he see it 3ហ្នឹងគឺយើងប្រើជាមួយនឹង to be គឺយើងយក e មកប្រើអញ្ចឹងគឺថា see it is he is អូខេ you are we are they are អូខេ i am អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាយកអា i នេះមកដាក់ជាមួយនឹង r i មកដាក់ជាមួយ e you ដាក់ជាមួយនឹង m you ដាក់ជាមួយនឹង e អាហ្នឹងខុសហើយអញ្ចឹង grammar គឺខុសហើយគឺខុសស្លាស់បងអើយដោយសារអីដោយសារតើអត់ត្រូវនឹង grammar របស់គេពួកគេកំណត់មកគឺឲ្យយើងប្រើអញ្ចឹងគឺឲ្យយើងយក i ប្រើជាមួយនឹង m you we they ប្រើជាមួយនឹង r ហើយនឹង he is it ប្រើជាមួយនឹង e អូខេអញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាកុំច្រឡំណាត្រូវតែយល់ line ហ្នឹងឲ្យច្បាស់បើសិនជាអ្នកទាំងអស់គ្នាមិនយល់ត្រង់ហ្នឹងទេគឺពិបាកតិចហើយក្នុងការបង្កើតប្រយោគ present continuous យើងនេះព្រោះខ្ញុំឃើញមិត្តយើងមួយចំនួនគាត់ប្រើខុសគាត់ប្រើថា you am a student អូអត់ត្រូវទេដោយសារអីដោយសារថា you មិនប្រើជាមួយ am ទេ you ប្រើជាមួយនឹង r បើសិនជាយើងប្រើជាមួយ am ខុសបាត់ហើយខុស grammar គេបាត់ហើយអញ្ចឹងមិនដឹងថា grammar អីគេទេអញ្ចឹងកន្លែងនេះឲ្យខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចឲ្យយល់កុំឲ្យវងវែងជាមួយនឹង subject pronoun យើងទៅប្រើជាមួយនឹង to be ហ្នឹងព្រោះវាមានលក្ខណៈប្រើផ្សេងគ្នាវាមានលក្ខណៈប្រើផ្សេងវាមិនអាចច្រឡំច្រឡំគ្នាបានទេព្រោះ i ហ្នឹងវាប្រើមិនអាចវាប្រើផ្សេងជាមួយនឹង m ម្ដងវាអត់មានតណាឆ្ងាយទេវាប្រើជាមួយនឹង m ម្ដងអញ្ចឹងយើងបើយើងប្រើពាក្យ m i am អូខេមិន i r មិន i e ទេអញ្ចឹងវាបើ i e i r ខុសហើយក្រែមមកគឺខុសហើយគឺខុសទាំងស្រុងម្ដងអញ្ចឹងព្រោះ i ហ្នឹងវាប្រើបានតែជាមួយ mអូខេនៅក្នុងប្រយោគ present continuous យើងអូខេនេះជាផ្នែកមួយដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចកុំឲ្យច្រឡំគ្នាណាអ្នកទាំងអស់គ្នាត្រង់ហ្នឹងគឺខ្ញុំចង់បង្ហាញអ្នកកន្លែងតាក់ទងជាមួយនឹង subject របស់យើងប្រើជាមួយ to be ហ្នឹងណាព្រោះខ្ញុំខ្លាចអ្នកទាំងអស់គ្នាគាត់ទើបតែសិក្សាដំបូងដំបូងអញ្ចឹងគាត់ច្រឡំអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើម៉េចចាំវាឲ្យច្បាស់បើអាចរៀនបង្កើតប្រយោគទៅសេវាឲ្យចាំរយព្រោះថា I am you we they are អូខេ he see it is អូខេអញ្ចឹងបើសិនជាមិនច្បាស់ទេអូខេចោះជួយទៅឧទាហរណ៍ដែលខ្ញុំបង្កើតទាំងអស់គ្នាអូខេនេះជាឧទាហរណ៍ទាំង10ដែលខ្ញុំបានបង្កើតមកតាក់ទងជាមួយនឹងការ present continuous យើងអូខេនេះជាឧទាហរណ៍សាមញ្ញទេដែលខ្ញុំបង្កើតមកឲ្យអ្នកទាំងអស់គ្នាសិក្សាក៏ដូចជាបានយល់ដឹងព្រោះធម្មតាការបង្ហាត់របស់ខ្ញុំគឺតែងតែមានឧទាហរណ៍ឲ្យដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលយល់អូខេអញ្ចឹងឧទាហរណ៍យើងទី1អូខេ I am living in Bat Dambong អូខេអញ្ចឹងគេឃើញ I នឹងឯងឃើញប្រាប់មួយ am ឯងអញ្ចឹងបើអ្នកទាំងអស់គ្នាដាក់ថា I is I are គឺខុសហើយអញ្ចឹង I am living in Bat Dambong បែរថាម៉េចខ្ញុំកំពុងតែរស់នៅបាត់ដំបងអូខេ We are studying at SBUBB អូខេWe are studying at SBUBB. Okay, ពួកយើងគឺកំពុងរៀននៅឯសាកលវិទ្យាល័យ SBUBB. Okay, អញ្ចឹងគេអត់ we ប្រើជាមួយគេ we គឺយើងប្រើជាមួយនឹង r ដូចដែលខ្ញុំបានដាក់ slide មុនចឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដាក់ថា we am we is គឺខុសហើយអត់ត្រូវទេអញ្ចឹង we យើងប្រើជាមួយគេយើងប្រើជាមួយ r ដាក់មក we are studying at SBUBB. OkayThe bird is flying in the sky. Okay. The bird is flying in the sky. Okay. សត្វគឺកំពុងតែហើរនៅលើមេឃ។បក្សីគឺកំពុងតែហើរនៅលើមេឃ។
អញ្ចឹងអាបាក់ស្អីនេះវាស្មើនឹងពាក្យ eat អញ្ចឹង eat វាប្រើជាមួយគេ is នេះ he see eat 3ហ្នឹងគឺយើងប្រើប្រាស់ជាមួយនឹង to be របស់យើងគឺប្រើជាមួយនឹង is បើប្រើជាមួយនឹង a ប្រើជាមួយនឹង am គឺខុសហើយណាសាប់ជីកហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងកុំច្រឡំណាអញ្ចឹងអានេះគេហៅឈ្មោះគេឲ្យឈ្មោះថា third person singular បរិទ្ធទី3ក៏យ៉ាងណា he see eat ហ្នឹងអញ្ចឹងយើងប្រើជាមួយនឹង is បើអ្នកទាំងអស់គ្នាយកអា3ហ្នឹងទៅប្រើជាមួយនឹង a ទៅប្រើជាមួយនឹង am គឺខុសហើយអូខេអញ្ចឹងយើងប្រែមកយើងប្រែថាបាក់សៃគឺកំពុងតែហៅនៅលើមេឃអូខេដល់ពេលប្រយោគទី4ប្រយោគទី4 now i am reading book អូខេ now i am reading book now i am reading book អូខេខ្ញុំកំពុងតែអានសៀវភៅអូខេឥឡូវខ្ញុំកំពុងតែអានសៀវភៅអញ្ចឹងឃើញហ៎ឃើញពាក្យ i យើងហ៎ i យើងប្រើជាមួយគ្នា am to be យើង am អញ្ចឹង i យើងគេសាប់ជីប្រណនរបស់យើងគឺ i ហ៎ដល់ពេល to be របស់យើងគឺ am គេអត់ដែលដូចខ្ញុំមកដាក់ក្នុងឧទាហរណ៍អញ្ចឹងហើយតម្រងរបស់យើងគឺជាតម្រងឲ្យគេនេះ subject plus to be plus verb ing plus object អញ្ចឹងតម្រងរបស់យើងគឺនៅក្នុង positive sentence នៃកាល present continue អូខេនេះដូចខ្ញុំមកដាក់មកអញ្ចឹងអូខេយើងចូលដល់ប្រយោគទី5ប្រយោគទី5គឺយើងអានថា she is not playing game now អូខេ she is not playing game now okay នាងឥឡូវគឺមិនកំពុងតែលេងហ្គេមទេនាងឥឡូវមិនមែនកំពុងតែលេងហ្គេមទេអញ្ចឹងគេអត់នេះ C ប្រើជាមួយនឹង E គេអត់អ្នកទាំងអស់គ្នាមិនអាចប្រើយក C នឹងមកប្រើជាមួយនឹង A ឬក៏ M បានទេអញ្ចឹង C ប្រើជាមួយនឹង E ដូចខ្ញុំអត់ដាក់ slide មុនអញ្ចឹង C E not playing game now បាទអ្នកទាំងអស់គ្នានិយាយថា C R C M okay គឺខុសហើយគឺមិនត្រូវទេគឺខុសហើយអញ្ចឹងចំណុចត្រង់ហ្នឹងគឺខ្ញុំចង់បង្ហាញគឺកន្លែងហ្នឹងឯងដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាត្រូវចងចាំកន្លែងហ្នឹងអូខេប្រយោគទី6គឺយើងអានថា He is speaking English to me អូខេ He is speaking English to me អូខេ He is speaking English to me គាត់គឺកំពុងតែនិយាយអង់គ្លេសទៅខ្ញុំអូខេគេអត់ He នឹងប្រើជាមួយគេប្រើជាមួយនឹង is អូខេ speaking English អូខេនេះគាត់គឺកំពុងតែនិយាយអង់គ្លេសទៅខ្ញុំអូខេអញ្ចឹងអាពាក្យថា he នឹង subject pronoun យើងប្រើជាមួយនឹង to be ប្រើជាមួយគេនឹង is នេះអញ្ចឹងហ៎ឃើញទេវាមានលក្ខណៈអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំមិនចេះតែថាមិនទេបើសិនជាអ្នកទាំងអស់គ្នាច្រឡំប្រើលក្ខណៈថាយកអា to be នឹងមកប្រើជាមួយនឹង subject pronoun យើងអញ្ញាអញ្ញៃខុសគឺញ៉ៃគឺមិនត្រូវ100គឺលក្ខណៈថាមិនត្រូវ100អញ្ចឹងនេះដូចតែខ្ញុំបានដាក់អញ្ចឹងអញ្ចឹងតែចាំវាថាអា he នឹងគឺប្រើជាមួយនឹង isអញ្ចឹងយើងចាំថាមាន3ប្រើជាមួយ a មាន3ប្រើជាមួយ e និងមាន1ប្រើជាមួយ m អញ្ចឹងយើងគួរចាំអញ្ចឹងឥឡូវតែងដូចខ្ញុំប្រាប់អញ្ចឹងអញ្ចឹង1ប្រើជាមួយ m 3ប្រើជាមួយនឹង a 3ទៀតប្រើជាមួយនឹង e អូខេអញ្ចឹងក៏បានដែរងាយស្រួលយល់អូខេប្រយោគទី7ប្រយោគទី7គឺយើងអានថា is she doing her homework is she doing her homework អូ sorry is she doing her homework តើនាងកំពុងតែធ្វើ homeworksorry តើនាងកំពុងតែធ្វើកិច្ចការសាលារបស់នាងឬអូខេតើនាងកំពុងតែធ្វើកិច្ចការសាលារបស់នាងឬអូខេនឹងគេហៅប្រយោគគេអ្នកទាំងអស់គ្នាប្រយោគសំណួរគេហៅថា question sentence question sentence គឺប្រយោគសំណួររបស់យើងអញ្ចឹងគេអត់ is she doing her homework អញ្ចឹងគេអត់ is នៅពីមុខឯងដេសាអីដេសា is ដេសា see នេះអញ្ចឹងបងអ្នកទាំងអស់គ្នាថា are she doing her homework គឺខុសហើយអញ្ចឹងណាហើយតម្រងរបស់យើងដូចខ្ញុំបានដាក់អញ្ចឹងតម្រង question របស់យើងគឺមាន to be plus subject plus verb ing plus object អូខេនេះតម្រងរបស់យើងគឺតម្រង question sentence នេះដែលខ្ញុំបានដាក់មកកាលពី slide មុនហ្នឹងអូខេប្រយោគទី8ប្រយោគទី8គឺយើងអានថា what are they living what are they living what are they living តើពួកគេនឹងរស់នៅឯណា
តើពួកគេនឹងកំពុងរស់នៅឯណាអូខេតើពួកគេកំពុងរស់នៅឯណាអូខេ sorry អ្នកទាំងអស់គ្នាចូលកន្លែងប្រយោគទៅនេះខ្ញុំរៀងខុសបន្តិចអឺទៅនេះខ្ញុំចង់ដាក់ថា where បន្តែខ្ញុំដាក់ what បាត់ហើយអញ្ចឹងទៅនេះគឺវាខុសទៅនេះគឺ where អ្នកទាំងអស់គ្នាអញ្ចឹង where are they living តើពួកគេកំពុងរស់នៅឯណាអូខេ where are they living តើពួកគេកំពុងរស់នៅឯណាអញ្ចឹងមិន what ណាទៅនេះខ្ញុំរៀងខុសបន្តិចខ្ញុំបង្កើតខុសបន្តិចទៅនេះខ្ញុំភ្លេចតែឃើញថាខ្ញុំភ្លេចកែវាអញ្ចឹងទៅនេះអ្នកទាំងអស់គ្នាសូមកែដាក់ថា where វិញអញ្ចឹង where are they living តើពួកគេកំពុងរស់នៅឯណាអញ្ចឹងគេអត់អាដីនឹងប្រើជាមួយគេប្រើជាមួយ a អញ្ចឹងយក a មកនិយាយមកនេះហើយអាទៅនេះគឺគេហៅថា wa question ដែលខ្ញុំបានដាក់មកនៅក្នុង slide មុនតម្រងរបស់យើងគឺ wa question plus to be plus subject plus verb ing plus object អូខេឬក៏มันមាន object ក៏បានដែរតែហ្នឹងណាអញ្ចឹង where are they living តើពួកគេកំពុងតែរស់នៅឯណាអូខេនឹងប្រយោគទី8អូខេប្រយោគទី9ប្រយោគទី9គឺយើងអានថា now my teacher is teaching english អូខេ now my teacher is teaching english អូខេឥឡូវគឺគ្រូរបស់ខ្ញុំគឺកំពុងតែបង្រៀនអង់គ្លេសខ្ញុំបង្រៀនអង់គ្លេសឥឡូវគ្រូរបស់ខ្ញុំគឺកំពុងតែបង្រៀនអង់គ្លេសអូខេយើងប្រែអញ្ចឹងយើងប្រែថាឥឡូវគ្រូរបស់ខ្ញុំគឺកំពុងតែបង្រៀនអង់គ្លេសអូខេឃើញយើងប្រើ is នឹង is នឹងដោយសារពាក្យថាអឺ my teacher នេះគឺជា subject pronoun យើងនៅក្នុងអឺ he គឺគាត់គឺប្រុសគឺយើងនិយាយថា he អញ្ចឹងយើងនិយាយថា he is teaching english ក៏បាន my teacher is teaching english ក៏បានដែរយើងអាចនិយាយជាងដូចគ្នាព្រោះវានៅក្នុង third person singular បរិយាទី 3a ក៏បានដាក់ដូចគ្នាអញ្ចឹងបងអ្នកទាំងអស់គ្នាថាដាក់ my teacher កន្លែងនេះអត់មាន s អ្នកទាំងអស់គ្នាដាក់ a គឺខុសហើយប៉ុន្តែបើសិនជា now my teacher តំណឹងមាន s គឺវាស្មើនឹងបរិយាទី 2a ក៏បានណាយើងអាចដាក់ a បានដោយសារកន្លែងនេះមាន s អញ្ចឹងបើកន្លែងនេះគ្មានទេយើងអាចអាចដាក់បានទេយើងនិយាយថា now my teacher is teaching english អូខេប្រយោគទី10ប្រយោគទី10គឺយើងអានថា look he singing a song អូខេ look see singing a song អូខេ look see singing a song មានថាកលេចមើលគាត់គឺកំពុងតែច្រៀងហើយគាត់កំពុងតែច្រៀងនឹងចម្រៀងអូខេអឺកលេចមើលគាត់គឺកំពុងតែច្រៀងតោះមើលគឺគាត់កំពុងតែច្រៀងគាត់កំពុងតែច្រៀងនឹងចម្រៀងអូខេអញ្ចឹង he យើងប្រើជាមួយគេប្រើជាមួយនឹង is អញ្ចឹង he is singing a song គាត់គឺកំពុងតែច្រៀងនៅចម្រៀងអញ្ចឹងបើសិនជាយើងប្រើ he are he am គឺខុសហើយអញ្ចឹង he នឹងដូចខ្ញុំបានបង្ហាញអញ្ចឹងគឺយើងប្រើជាមួយនឹង is យើងអាចប្រើជាមួយនឹង are ឬក៏ am បានទេអូខេអ្នកទាំងអស់គ្នានេះគឺជាផ្នែកមួយនៃការ present continue ដែលតាក់ទងជាមួយនឹងឧទាហរណ៍ក៏ដូចជាតម្រងភាវាហើយនឹងកលឹបផ្សេងផ្សេងតាក់ទងជាមួយនឹងការប្រើប្រាស់ភាវាខ្ញុំនៅតែ recommend ឲ្យអ្នកទាំងអស់គ្នាចងចាំវាទៀតចងចាំថា to be ហ្នឹងគឺយើងយកតែ present មកនិយាយទេគឺយើងនិយាយ present continue នេះយើងយក am is are មកប្រើប្រាស់มันអាចយកវាស់វើមកជ្រលក់ច្រឡកបានទេបើសិនជាអ្នកទាំងអស់គ្នានិយាយអំពីការ present នៅក្នុងការ present ឧទាហរណ៍ដូច present continue ឬក៏ present simple អ្នកទាំងអស់គ្នាយក am is are មកប្រើប៉ុន្តែករណីបើសិនជាអ្នកទាំងអស់គ្នានិយាយអំពី past ឬក៏និយាយអំពី perfect អ្នកទាំងអស់គ្នាត្រូវតែលើកយក was were មកប្រើ was were គឺពីរហ្នឹងគឺយើងប្រើនៅក្នុង past ហើយ been គឺយើងប្រើនៅក្នុង perfect អូខេអញ្ចឹងតកតងជាមួយនឹង to be ហ្នឹងគឺសំខាន់មែនទែនដ
ូចដែលខ្ញុំបាននិយាយអញ្ចឹងគឺវាមានការបែងចែកផ្សេងផ្សេងគ្នាមិនមែនចេះតែយកមកប្រើទេអ្នកទាំងអស់គ្នាតិចយក M យក R យក E ទៅប្រើជាមួយនឹង Pass គឺខុសហើយហើយយក Wave មកប្រើជាមួយនឹង Present គឺខុសហើយអញ្ចឹងវាមានលក្ខណៈផ្សេងផ្សេងអញ្ចឹងលក្ខណៈថាយើងសង្កល់វាអញ្ចឹងយើងយល់អញ្ចឹងយល់ថាអូវាអញ្ចឹងសោះយើងយល់ថា M ហ្នឹងគឺវាប្រើមិនអា E ស្អាតហ្នឹងគឺវាប្រើនៅក្នុងណាយើងដឹងអញ្ចឹងណាយើងមិនចេះតែប្រើប៉ារ៉េប៉ារ៉ោះទេព្រោះវាមានគេកំណត់មកគឺក្រែមើលគឺវាអញ្ចឹងបងយឲ្យយើងសិក្សាគឺអញ្ចឹងបងយអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្ណឹងឯងតាក់ទងជាមួយនឹងការ present continue ហើយនៅវីដេអូបន្តទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីនិយមន័យម្ដងនិយមន័យហើយនឹងឧទាហរណ៍ផ្សេងផ្សេងទៀតហើយតាក់ទងជាមួយនឹងការបន្ថែម verb ing នេះតើ verb ណាខ្លះដែលយើងអាចបន្ថែមបានហើយឈ្មោះវាយ៉ាងម៉េចហើយតើប្រភេទ verb មិនដែលយើងអាចប្រើជា continue បានអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកលឹះទាំងអស់ហ្នឹងអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំគ្រាន់តែបង្ហាញអំពីឧទាហរណ៍មួយចំនួនក៏ដូចជាតម្រងសិនដើម្បីឲ្យអ្នកទាំងអស់គ្នាបានសិក្សាសិនពីព្រោះយើងសិក្សាភាសាអង់គ្លេសយើងត្រូវតែសន្សំវាយើងអាចចេះតែសិក្សាមករហូតទេយើងសន្សំវាសិនសន្សំវាតិចយូរៗទៅយើងនឹងអាចយល់នឹងអាចចាំបានហើយបើសិនជាយើងរៀនមកបខំរៀនដាក់មកច្រើនក៏អត់កើតទេអញ្ចឹងថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងជាចុងក្រោយខ្ញុំសូមអរអ្នកទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំអ្នកមួយផងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការគាំទ្រនិងសម្រាប់ការសិក្សាជាមួយខ្ញុំអូខេ Goodbye ដើម្បីទទួលបានពាក្យថ្មីថ្មីសូមចុច Like រួចចុច Subscribe ហើយបន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ